จ้าจะจุ่มเนี่ยครูมาต่อเตียนเนมังโบเรพิซาอังเล่จ้าไม่ก็มันสุเสียสโลให้นะก้นจ้าอะไรเนี่ยครูจังสู้ก้นฮะกาปีไงอ่องกี้เยอะเรียนพิซาอังเล่สอไอก้นจำบานนี้จ้าแล้วก็มาคัดไปยุ่งเนี่ยครูนั่งรำลึกมึงหายปีสอได้เยอะเรียนกาปีแทงกี้ตาแล้วยังจะมาจุ่มขี้เนี่ยจะไม่ก็มันเคยให้กับปิดงานเกี่ยวกับเรียนบริพิษาอังเล่ใน letter K โดยเฉพาะทางนี้ไงเพราะว่าเรียนบริพิษาอังเล่ letter K จะปัญหา K นี่ K ข้อนี้กับปิดงานเกี่ยวนี่แล้วมันต้องเจอตอนเรียนนั้นเนี่ยคุณจะเอาตัวอักษรนี้ตื้อ and P letter A หรือ letter C จมูกนี้สั่น A B C DA F G H I J K L M N O P Q R S T U V W X Y Z จำให้กับมันอ่านให้ใน letter A หรือ letter C เฮ้ยอ่านจำหน่อยจ้ะจุ่มไปในกลุ่มบุเรพิซาอังเล่letter k จ้ารอแน่อึ้งจังกาปีថ្ងៃអង្គារអ្នកគ្រូបានឲ្យកូនអស់គ្នាសរសេរ letter k អញ្ចឹងអក្សរ k នោះគឺអក្សរ k ធំអញ្ចឹងអក្សរ k តាំងពីដើមមក a a b c d e f g នោះគឺមានអក្សរ2មែនទេមាន a ធំហើយនិង a តូចអញ្ចឹងរូបរាងអក្សរ a ធំនិង a តូចវាអាចដូចគ្នាទេខុសគ្នាចា៎ដោយឡែកអក្សរមួយចំនួនវាលក្ខណៈស្រដៀងគ្នាដែរឥឡូវយើងមើលអក្សរ K នេះពណ៌ក្រហមនេះគឺជាអក្សរ K ធំដល់នេះគឺជាអក្សរ K តូចប៉ុន្តែរូបរាងរបស់វាដូចគ្នាគ្រាន់តែមួយធំមួយតូចចា៎អញ្ចឹងកូនចាំឲ្យពីរបៀបសរសេរអក្សរ K ធំមែនទេអញ្ចឹងអក្សរ K តូចរបៀបសរសេរវាក៏អត់ខុសគ្នាប៉ុន្មានដែរគឺទីបន្ទាត់ឈរដូចគ្នាដែរហើយទៀងបន្ទាត់ត្រេដូចគ្នាដែរចាណា K តូច K ធំឯ K តូចសរសេរដូចគ្នាអញ្ចឹងងាយស្រួលនឹងអរគុណអរគ្នាឆាប់ចេះដែរឥឡូវសូមអរគុណអរគ្នាបានអានជាមួយអ្នកគ្រូ K K K ចាល្អមែនតើអញ្ចឹងថ្ងៃនេះយើងរៀនបូរេភាសាអង់គ្លេស letter K ចាអញ្ចឹងថ្ងៃនេះអត់មានអីច្រើនទេដោយសារអក្សរ K នេះកូនអរគ្នាអាចរៀនសរសេរបានឥឡូវអ្វីដែលជាពិសេសថ្ងៃនេះអ្នកគ្រូចង់ឲ្យកូនអរគ្នាបានសរសេរនៅលើក្តារឈ្នួលសិនអ្នកគ្រូអត់បង្ហាញពីរបៀបសរសេរដូចជារាល់ដងអ្នកគ្រូសរសេរលើក្តារខៀនឲ្យអ្នកគ្រូបង្ហាញពីរបៀបសរសេរម្ដងទៀតដូចថ្ងៃនេះអត់ទេគ្រាន់តែមើលពីរបៀបសរសេរអក្សរនៅលើក្តារខៀនរបស់អ្នកគ្រូអ្វីដែលជាពិសេសនេះឥឡូវអ្នកគ្រូចង់ឲ្យកូនបានរៀនសរសេរដោយខ្លួនឯងដោយមិនមើលការបង្ហាញម្ដងទៀតទេចឹងនៅពេលដែលកូនមើលវីដេអូអ្នកគ្រូចាប់ហើយកូនរៀនសរសេរខ្លួនឯងហើយសូមឲ្យម៉ាក់ឬក៏ប៉ាណាថតរូបនៅលើក្តារឈ្នួលដែលកូនបានសរសេរហើយអ្នកគ្រូចង់ដឹងថាកូនមួយណាដែលសរសេរអក្សរ K អ្នកគ្រូបានត្រឹមត្រូវហើយស្អាតណាចាអញ្ចឹងឥឡូវសូមកូនអរគ្នាបានលើកនៅសិភើបូរេភាសាអង់គ្លេសឡើងបើស្វែងរកនៅ letter K K តូចហើយសូមកូនអរគ្នាបានផាត់នៅ letter K នេះចាហើយនៅចុងវីដេអូក៏មានចំណង ABC ដែរសូមឲ្យកូនអរគ្នាបានច្រៀងជាមួយអ្នកគ្រូហើយចាំលើកសិភើឡើងផាត់ចាអរគុណសម្រាប់ថ្ងៃនេះដែលកូនអរគ្នាបានខំរៀនជាមួយអ្នកគ្រូអញ្ចឹងយើងនឹងជួបគ្នាបន្តទៀតនៅថ្ងៃស្អែកអរគុណបាយបាយA B C D E F G
with me.